មិនមុខគេអាក្រក់ទេមុខគេមាន make up ហើយតែដោយសារអីអាយ៉ាមុខញាក់សាច់ទោះជាមិនពេលលោតពេញនឹងបដ ாய் មើលដឹង filter មើលដឹង filter គ្រប់មុខបដ ாய் ហ្នឹង គាត់គាត់ដាក់របាំងមុខមក ចាប់មុខយើងជឹបជឹបជឹប នេះគេហៅថារបាំងមុខ is not filter ខ្ញុំហ្នឹង អូយខ្ញុំខានឡាយជាជាយូរលៀនឆ្នាំមែនតែនហ្មងណា Hello everyone អូចូលមក300 view ហើយ Hello everyone អ្នកទាំងអស់គ្នាពេជ្របតី love you ឥឡូវនេះដែរខ្ញុំកំពុងតែធ្វើខ្លួនដើម្បីចូលរួមប្រកួតនៅក្នុងរាត្រីនេះដែរខ្ញុំមិនចង់ឈ្នះអ្នកណាទេចង់ឈ្នះតែមុខខ្លួនឯងពេលមុខស៊ីនទេប្រឹងតបប្រឹងអីហ្នឹងគឺដើម្បីឈ្នះមុខខ្លួនឯងពេលនៅមុខស៊ីន ជុំមុខស៊ីននឹងអត់ស្អាតទៀត តែពិតពិតអឺតែពិតខ្ញុំប្រកែកនិយាយណានៅក្នុង live តែយើងក្រៅប្រូ ណែនេះចឹងណាស្អាត អូយឡានឡាន តែសើខ្លួនឯង ចាំមកបាញ់សាកហ្នឹងណា ណែគេ ឡានីអើយវីដេអូបងឡានី យ៉ាជីវីដេអូ live សិចយ៉ាងម៉េច ប្រកួតអីគេថ្ងៃហ្នឹងប្រកួតជាមួយខ្លួនឯងប្រកួតជាមួយខ្លួនឯងកាលពីម្សិលមិញនេះនឹងប្រកួតជាមួយខ្លួនឯងកាលពីមុខស៊ីនថ្ងៃនេះខ្ញុំនឹងឈ្នះហើយអ្នកទាំងអស់គ្នា អញស្រឡាញ់ពាក្យថាប្រកួតមួយខ្លួនឯងមិនតែយល់បងស្រឡាញ់ហ្មង អ្នកទាំងអស់គ្នាយប់នេះគ្រប់ត្រអឺបងប្អូនអឺជនរួមជាតិរូបណាដែរគ្រប់ត្រខ្ញុំក៏បានដែរណាអ្នកខ្ញុំក៏ត្រូវការគេគ្រប់ត្រខ្ញុំដែរទោះបីខ្ញុំអត់ប្រកួតក៏ដោយ ព្រោះខ្ញុំតែងខ្លួន បងណោវា top 24អូគេហៅសួរ top អូយ 24 មិនហៅថៃហ្នឹងណា Hello top 24 here អូយ I'm 24 អូយ top 24តមានចៅហ្នឹង 20 top 24ហាហា Hello អ្នកទាំងអស់គ្នា see you at Miss Cosmo Final លើកតបមកបងប្អូនគ្រប់ត្រកម្មវិធីបងញ៉ាំប្រទេសយើង ខ្ញុំថតតែក្រូចឆ្មា5កែវហើយត្រៀមបំពង់ក សេយោសេ ចាបែបែតែប្រឡងសេសេចាអត់អត់នេះណាមានតែជឿដែរកាគេយកកំហុសឆ្នាំ បងផាត់មកប៉ុណ្ណឹងស្អាតមក ឆ្នាំពីគេទៀតស្អាត នេះពេលខ្ញុំកំពេលខ្ញុំប្រកួតនេះមានតែបងប្អូនញាតិមិត្តខ្ញុំទេណានេះណា កំហុសឆ្នាំចិត្តនឹងមែនអត់គូមែនទៅខ្ញុំ អឺខ្ញុំខ្ញុំឃើញ fan គាត់អាសា mention សួរទីម៉ាឬក៏ពេលខ្លះបាត់បងប៊ីខ្ញុំសួរបងប៊ីចង់ប្រាប់ថាចេះអ្នកទាំងអស់គ្នាបាត់តែខ្ញុំជា F4 មែនព្រោះពួកខ្ញុំបានជាប់ជើងជាប់ដៃគ្នារហូតទេណាយល់អត់ព្រោះយើងមានការងាររវល់រៀងខ្លួន អរគុណដល់ ខ្ញុំចង់ឲ្យខ្ញុំចង់ឲ្យយល់កន្លែងហ្នឹងគឺខ្ញុំពិតជាធុញដែរពេលខ្លះចង់និយាយថាពេលខ្លះចឹងឃើញខ្ញុំនៅ3នាក់ចឹងទៅដាក់បេះដូងប្រេះឆាដាក់ឈ្មោះទីម៉ាឬក៏ពេលខ្លះបាត់បងប៊ីដាក់ប្រេះឆាដាក់បងប៊ីអត់មានមនុស្សណាឆ្លោះគ្នាទេគ្រាន់តែថាមនុស្សគេមានរវល់ពេលរៀងខ្លួនអ្នកទាំងអស់គ្នាធំធំអស់ហើយណណាអង្គុយឆ្លោះគ្នាតែរឿងអត់មានរឿងឆ្លោះគ្នាខ្ញុំគិតថាដាក់ដល់មួយគ្នាឆ្លោះគ្នានេះអឺនៅផ្ទះរៀងខ្លួនអីអញ្ចឹងណាពេលខ្លះទៅកណាត់បានទៅពេលខ្លះកណាត់មិនបានទៅដោយសារតែយើងមានភារកិច្ចរៀងខ្លួនហ្នឹងទៅ ហើយបើខ្ញុំមិនតារាខ្ញុំបាត់មកទេបើបាត់គឺបាត់ទាំងពីរដោយសារតែនៅផ្ទះមួយគ្នាទីម៉ាយប់នេះបងប្អូននឹងឃើញគាត់ហើយបងប្អូន F4 ខ្ញុំនឹងត្រឡប់មកវិញហើយ មួយទៅប្រឡាំងប្រកួតសិន អូយមកស្អីគេអា filter នេះជាប់ស្អីក្នុងភ្នែកខ្ញុំហ៎ឡើងដូចខ្មោចឆៅ ខ្ញុំឲ្យម៉ាក់តៃបាត់បាត់ឆ្ងាយនេះឡើងកាត់ទៅប្រឡងហ្នឹង បាត់តែទៅប្រឡងហ្នឹងហើយបងប្អូន គ្នា See you អ្នកទាំងអស់គ្នាយប់នេះតែអាមិញហ្នឹងខ្ញុំនិយាយបើតែរៀងលេងខ្ញុំមិននិយាយបន្លំមែនដែរណាគាត់ថាកុំ serious ពេកអីចឹងណាចង់ថាយើងដើរជាមួយគ្នាជា team មែនតែមិនមែនដូចដូចអីគេក្រុម Blackpink ក៏គេនៅមួយគ្នាបន្ទប់មួយគ្នាហ្មងឯណាយើងមានផ្ទះមានអីនៅរៀងរៀងខ្លួនអញ្ចឹងណាពេលណាក៏ពេលខ្លះក៏បាននៅមួយគ្នាទៅពេលខ្លះក៏អត់បានចឹងទៅតែអត់មានបញ្ហាជាចំនួនអីកើតឡើងទេព្រោះយើងសិតតែជាបបកញ្ញាសន្តិភាព I need peace filter ដូចគេវាយចំហើយណៃមើលខំដាក់ filter ឲ្យច្បាស់មានអារម្មណ៍ណា filter នោះធ្វើឲ្យអាក្រក់បណ្ដោយ គុំសាវអត់ទេ filter ហ្នឹងលោតដល់ជាប់ណៃនេះហើយមើល អត់ទេ មក បើចឹងខ្ញុំជួយភាសាណាពុំលឺ អើយម៉ែទៅទៅទៅចូលកម្ម បងប្អូនជួបគ្នាយប់នេះណា យើងតែអត់យល់អឺ បងណា អាសាចាំទៅស្រួយខាងសានេះ អរគុណអរគុណអ្នកសារថាខ្ញុំស្អាតយប់មិញយប់នេះសារខ្ញុំទៀតហងទីមកតែយប់ហ្នឹងពាក់មកុដសង្ស័យសង្ស័យមកុដថ្មីហ្នឹងបានមកលើពេជ្រកតេស្រាវឌី ធានាថានឹងផ្អើលព័ត៌មានទូទាំងប្រជាជាតិកម្ពុជាគេជេរចេនស៊ីទៅអត់បងតៃសោះសួរគាត់អូនមកអត់ដឹងគាត់ទៅអត់ផងមើលមើលបានឈុតអួតបានឈុតអត់កោតទេនៅនៅហលរៀងក្តៅខ្ញុំអាចដូរឈុតច្រើនបានទេ ប៉ុណ្ណឹងហ្មង ជឿ អូយ បងគីមកយប់នឹងថតមានគ្នាបងម្លាញ់បានឈុតយប់នឹងយប់នឹងយប់នឹងខ្ញុំអត់ដូរឈុតទេបងខ្ញុំនឹងមានតែមួយទេហើយខ្ញុំនឹងអង្គុយស្ងៀមស្ងៀម តែហនប៉ូឡែននេះដូចថប់តាំងថប់24មករៀបរៀងទៅ តឹងតឹងតឹងមករៀងរៀង តាំងថប់24រៀបរៀងទៅ គេទៅនោះគេចេះ make up ខ្លួនឯងដល់ពេលមកវិញរៀងរៀងធំធំ ធំធំតើเราថតអត់ដល់ពេលមកនេះ ដល់គេហៅថាបណ្ដាខ្មែរ អឺអីគេនេះម្នាក់នេះឈ្មោះអីគេណានេះស្អីគេគេថា sing ស្អីនេះសុភារីអី MU 17 unplace អីគេ miss អីគេ CH unplace ដែរនេះ you you so toxic 10 10 toxic 10 10មកគេ unplace មកគេត្រូវមកប្រកួតទៀតហ្នឹងណាបងប្អូនចាំគេពេលណាគេបិទពាក្យខ្ញុំខ្ញុំ unplace ដែរនេះមកគេ unplace មកគេត្រូវមកប្រឡំបីតស៊ូតាមចាប់ក្តីសម័យគេហ្នឹងណា unplace មិនជារឿងអីគួរឲ្យខ្លាចបងប្អូនអត់គេ unplace គេទួស្គាល់ការប៉ិតនេះ រឿងគួរខ្លាចគឺបាន flash បាន placement ហើយមិនធ្វើតាម placement មែនទេមិនគោរព placement មិនទៅរឿងគួរខ្លាច អូយគាត់មិនតោបដោយដាក់សក់មកមីស្រីស្រីអង្គុយមេអាប់តែបងអ្នកកំពុងស្វីតអឺមិនបាយដឹងខ្ញុំខំលាក់នេះអូយដឹងមុនគេបាត់នេះឡើង surprise បាត់ហើយអត់ទេថ្ងៃនេះសំសំខ្ញុំពាក់ឈុតខ្លាំងហើយចឹងថ្ងៃនេះគឺខ្ញុំសាបសាពេដោយសារសន្យាជាមួយខ្លួនឯងហើយហើយបងថាណាស៊ីអូមីឈូមីឈូធ្វើបងថ្ងៃនេះបាយមកអត់បងបងគាត់ទៀតបានមេអាប់ទេអ្នកទាំងអស់គ្នាបងថ្ងៃនេះមេអាប់ជួយបងណើឲ្យបងពីតើហើយបងណិតអ្នកធ្វើសក់ដដែលអូយមកចំភ្នែកសាហាវខ្លាំងពីតើនេះអូបាត់បងទីម៉ាមកទៀតហ៎ ទូរស័ព្ទមួយទីតាមតែទីម៉ាឲ្យឈ្មោះអីគេមើលមីអូនណាហៅទីម៉ាណា អូយ អីគេអត់ឡានអីគេអីគេអត់ចៃតែបងឡាឡាផង today របស់ប៉ិតមកពីកូរ៉េអីអីគេមីវេណាអឺស៊ីងនឹងខ្មែរ fake account ទេអូ fake account អូ ចឹងមិនចឹង អូខ្ញុំអាចនិយាយជាមួយ fake account បានសាហាវហើយនិយាយត្រង់ខ្ញុំសិបប៉ិនមើលដឹងថាអីគេ fake ទៅ fake ទៅចេះតែអានអញ្ចឹងណានេះរបួនគាត់មានអ្នកជេរខ្ញុំនោះ real account អត់ដឹងគេជេរទៅកាន់ថៃ real account បងញ៉ាដែរចុំទេមកឲ្យប្រយខ្ញុំអត់ខ្ញុំអត់ដឹងថា fake ខ្ញុំខំតបឡើងសប្បាយ នេះគេ fake account អូមាន fake account មែន អេតបងទីមកចូលមកបងអុយចឹងចឹងអីបាត់ទៅត្រូវមាត់ទេនេះអឺទីម៉ាកំពុងតែរវល់ make up អ្នកទាំងអស់គ្នាបងប៊ីក៏រវល់ make up ហើយក៏កញ្ញាតុលាគឺកញ្ញាអាចទៅណាឆ្ងាយពីខ្ញុំបានទេអ្នកនេះយល់អត់នេះបានជាប់ដៃជាប់ជើងពិតប្រាកដ មិនទៅជាប់ទៀតជាប់ដល់ដើម ទីម៉ាយប់នឹងបានជួបឲ្យបងប្អូន មកជួបទីម៉ាហាក់សូទីម៉ាសឹង អីគេវេណាវេណានឹងបើបានមើលមើលមើល live ខ្ញុំមើលមកខ្ញុំចុចបាទអត់ចង់ចៃមួយ ធំយើងខ្ញុំឲ្យ fan យើងខ្ញុំឆ្លោះមួយបានហើយព្រោះខ្ញុំខ្ញុំសំដីចាក់ទឹកអត់លិច fan ខ្ញុំឯង F4 បែកម្ដង2 2នាក់2នាក់អាចបែក4នាក់បានទេព្រោះនឹងអត់បាន support គ្នាបើបែក4នាក់នឹងរវល់ទាំងអស់គ្នា មានតែសួរទៀត បែនចា សួរទៀត ឧទាហរណ៍បើជួបនៅឥណ្ឌូនេស៊ី ឡាឡាធាក់ទ្វាថា24រួចហើយដុល្លារគេថាគេថាអត់ឯងមិនមែនទម្លុះទេណាបងនៅទម្លុះណាឯងគេហៅធាក់ទ្វាចឹង ធាក់ហ្មងគេធាក់ទ្វាពុកទៅ ឡាឡា make up yesterday ខ្លាំងណាស់បងពីទ័រគេទៅសា អរគុណលុបមុខចាញ់ ទៅមុខចាញ់អើ filter នេះសាហាវតិចបិទមុខអ្នកក្រោយហើយតោះដើមចិត្តចិត្តតិចមិនឃើញតែប៉ាត់អើថាធ្វើវីដេអូផ្ញើទៅបង B theory មួយចឹងណាតែអត់បានធ្វើឲ្យឥឡូវនិយាយក្នុង live ហ្មងថាមិនរបៀបថាចប់ប៉ាត់ចង់គាត់ក្រុមមកគាត់យប់នឹងចឹងណាអ្នកទាំងអស់គ្នាដោយសារតែអានេះនិយាយ serious ណាហើយមកមីសុប្រាមកសិនគេសួរមីសុប្រាទៀតហើយ ប្រាដូចដូចប្រម៉ែនេះហ្នឹង អូអត់ឃើញសក់អស់លីង អូអើយឃើញសក់លេងពងលាក់លាក់លាក់ បើដល់អ្នកទាំងអស់គ្នាតែប៉ិតបងបង គូយ៉ាងចង់តែខួត អ្នកទាំងអស់គ្នាបើបានឃើញអឺអឺឈប់សិនឈប់សិនមកសុំនិយាយ serious មួយមើល OK OK តា ថាចេះអឺអ្នកទាំងអស់គ្នាជួយកាត់វីដេអូហ្នឹងផ្ដាំផ្ញើទៅមកប៊ីហងអញ្ចឹងខ្ញុំបាននិយាយមកគាត់ទេតែខ្ញុំសុំនិយាយនៅក្នុងនេះអញ្ចឹងខ្ញុំខ្ជិលធ្វើវីដេអូទៀតហ្នឹងណាខ្ញុំនិយាយក្នុង live បណ្ដោយទៅខ្ញុំកាត់ចាំកាត់វីដេអូហ្នឹងផ្ញើគាត់ផងអញ្ចឹងនិយាយថាចេះមិនបានខ្ញុំរើសចង់ឲ្យគាត់ទៅតំណាងប្រទេសអញ្ចឹងណាចង់និយាយថាគាត់គាត់ប្រកួតតាំងពីគាត់នៅលីចែនយល់តាំងពីមនុស្សគ្រប់គ្នាបងប្អូនគ្នាជាច្រើន fan គាត់យល់ហើយថ្ងៃមួយគាត់មកធ្លាក់តែវាថាអាន់ផ្លេះអាន់ផ្លេះមកមិនមែនទេហើយវាកាត់នេះ แล้วគាត់អានផ្លែអានផ្លែរហូតថាជាវញ៉ាំអ្នកដែលទៅជារបៀបគេមើងងាយសមត្ថភាពគាត់មើងងាយគាត់អីចឹងទៅជាគេលែងឃើញថាគាត់ជា legend ដែលធ្លាប់នាំទៅឆាកអន្តរជាតិចឹងណាដឹងហើយកម្មវិធីខ្លះគឺគាត់ទៅតំណាងដំបូងគេរហូតចឹងតោះតែមានមនុស្សតំណាងទៅទៅដឹងដឹងថាផ្លូវវាខុសត្រុសត្រាយមកគាត់អ្នកទៅត្រុសត្រាយផ្លូវឲ្យយើងចឹងខុសត្រូវគឺត្រូវគាត់ជាងគេថាបើគាត់ធ្វើមិនល្អក៏ត្រូវគាត់អ្នកផ្សេងទៅធ្វើល្អជាងគាត់ក៏គេទៅជន់គាត់ទៅសារអ្នកផ្សេងដែរតែសិតតែមានគាត់ជាគំរូអាក្រក់នឹងឲ្យមើលហើយនឹងយល់អញ្ចឹងទៅបានគេអាចតែធ្វើបានល្អជាងគាត់អញ្ចឹងយើងអត់គួរភ្លេចគាត់ទេអញ្ចឹងណាហើយថ្ងៃនេះគាត់មករកក្តីសម័យរបស់គាត់ក៏សង្ឃឹមថាអ្នកទាំងអស់គ្នានឹងអឺបើសិនជាគាត់ឈ្នះពីព្រោះថាបើសិនជាគាត់ចាញ់ពេលដែលគាត់ចាញ់ហ្នឹងគឺគាត់ដូចខ្ញុំអញ្ចឹងគាត់ប្រើពាក្យថាបើសិនជាខ្ញុំចាញ់ខ្ញុំទទួលយកលទ្ធផលអញ្ចឹងសង្ឃឹមថាបើថ្ងៃណាខ្ញុំឈ្នះគេនៅមើលឃើញពីសមត្ថភាពខ្ញុំដូចគ្នាកុំឲ្យមានការជួបប្រកែកគ្នាអញ្ចឹងទៅហ្នឹងខ្ញុំក៏សង្ឃឹមថាបងប៊ីទទួលបានហ្នឹងដូចគ្នាអញ្ចឹងណាពេលដែលគាត់ចាញ់ក៏ទទួលអូស្គាថាគាត់ចាញ់គេហើយគាត់ support គ្រប់គ្នាអញ្ចឹងទៅដល់ពេលថ្ងៃដែលគាត់បើសិនថ្ងៃហ្នឹងគាត់ឈ្នះសូមឲ្យអ្នកទាំងអស់គ្នា support គាត់ដូចគ្នាហើយកុំឲ្យមានការវែកញែកទុកថានេះគឺជាឱកាសមកគាត់បានបំពេញក្តីសម័យគាត់ឲ្យបានពេញលេញពីព្រោះថាពីក្មេងគាត់ទៅប្រកួតច្រើនកម្មវិធីមែនណាតែវិស័យវងយើងអត់មានបានរីកចម្រើនដូចឥឡូវទេអញ្ចឹងណាលោកថាឥឡូវយើងក៏រីកចម្រើនបានពីមុនប្រហែលជាថា5ឆ្នាំមុនឬក៏អីចឹងបាន50%ដែរអញ្ចឹងសូមឲ្យគាត់បានទៅក្នុងពេលមួយដែលវិស័យវងកំពុងតែកកក្រែងមាន fan club ហើយសំខាន់មានគេហៅថាសមត្ថភាពដែលគាត់ឥឡូវនេះគាត់អាចរបៀបថារៀបចំខ្លួនបានមកល្អមកឆ្ងាញ់ទៅប្រកួតហ្មងអីចឹងណាអញ្ចឹងណានេះគឺជាកម្លាំងចិត្តគាត់ចឹងណាហើយខ្ញុំពិតជាដូចថាឃើញ comment ថាគាត់អាន់ផ្លែឬក៏គាត់អីអីអញ្ចឹងឬក៏គាត់មិនទៅអីគេហៅម៉េចទៅអាន់ផ្លែអត់ចូលថប់ប្រឡងច្រើនកម្មវិធីណាមែននេះអញ្ចឹងមិនថាខ្ញុំថាសង្ឃឹមថា Cosmo ហ្នឹងខ្ញុំឃើញថាគាត់ពិតជាខំប្រឹងមែនអញ្ចឹងសង្ឃឹមថាអាហ្នឹងគឺជាឆាកមួយដែលនឹងធ្វើឲ្យក្តីសម័យគាត់ឲ្យគាត់ខំតាំងពីក្មេងហ្នឹងបានសម្រេចនៅក្នុងយុគនេះហ្មងហើយក៏បានទៅលើឆាកអន្តរជាតិនាំមោទនភាពមកឲ្យខ្មែរដែរអញ្ចឹងណា យេដូចគេដែរ ដូចគេដែរ ខ្ញុំអត់ តែប៉ិតចេះណានេះខ្ញុំចាំប្រាប់ថាចេះនេះកុំគិតថាចេះពួកខ្ញុំខ្ញុំឃើញអ្នកខ្លះ comment ថាមានខ្សែមានអីតែប៉ិតមែននេះបើអ្នកនេះមានមិត្តភ័ក្តិដែលអ្នកនេះមានមិត្តភ័ក្តិបងប្អូនប្រកាសជាយល់ថាក្នុងនាមយើងជាវកញ្ញាបើខ្ញុំជាវកញ្ញាយើង support ទាំងអស់ហ្នឹងប៉ុន្តែបើសិនជាធម្មតាបងប៊ីមកខ្ញុំគឺនៅក្នុងក្រុមតែមួយរបៀបថាកន្លែងធ្វើការតែមួយទៀតអញ្ចឹងគឺខ្ញុំ support តែងតែ support គាត់ឲ្យដូចម៉ែ pancake មួយទៀតដែរគាត់ក៏ម៉ែខ្ញុំដែរហើយក៏គាត់ខ្ញុំជឿថាម៉ែ pan ខ្ញុំយប់នេះនឹងវាយយក top 5បាន100%ដោយសារតែម៉ែខ្ញុំក៏គាត់ support ខ្ញុំ1ដុល្លារតាំងពីយូរហើយនេះតាំងពីមិនតមានអ្នក support ទាំងអីក៏ support យើងរហូតអញ្ចឹងណាខ្ញុំហើយខ្ញុំឃើញថាម៉ែខ្ញុំគាត់ធ្វើល្អហើយហើយក៏មិនសូវមានអ្នក bully ម៉ែខ្ញុំដែរចាគឺមានតែគេទៅសារអញ្ចឹងខ្ញុំនេះខ្ញុំជឿថាម៉ែខ្ញុំចូល top 5ហើយហើយបើខ្ញុំមក B វិញគាត់បងស្រីយើងអញ្ចឹងទៅអ្នកទាំងអស់គ្នាអញ្ចឹងធម្មតាមានភាពស្និទ្ធជាងអ្នកដតីអញ្ចឹងទៅយើងក៏ឈៀ support គាត់អីចឹងណាអស់ពីលទ្ធភាពតាមដែរអ្នកស្គាល់គ្នាម្នាក់ចិត្តស្ទិតម្នាក់ធ្វើបានអញ្ចឹងណាអ្នកទាំងអស់គ្នាអត់មានការរើសអើងទៅកាន់បេក្ខភាពណាទេ ចាយប់ហ្នឹងជូនពរបេះដូងទាំងពីររបស់ខ្ញុំ ឲ្យយក top 5ឲ្យបានទាំងអស់គ្នាហើយចាំតទៅដល់កាន់ដៃគ្នា OK អឺបងមិនចូលមែន មិនចូលដែរបងចូល គឺតនេះដូចជា ងាយរហូត F4 ទៅម៉ានេះ F4 ទៅ4នេះ 3នៅក្រោមឆាក3ម្នាក់នៅលើឆាក F4 យប់ហ្នឹងហ៎ដោយការខ្ញុំអញ្ចឹងណា និយាយមែនណាខ្ញុំនិយាយពាក្យប៉ាត់ហ្មងនេះបងប៊ីជាបងញ៉ាំអ្នកដែលប្រឡងតាមពីគេរបៀបថាគ្រប់ត្រគាត់របៀបថាតាំងពីគាត់ទៅនិយាយថាកពស់កពរូបរាងភាសាអីចឹងគាត់មានទាំងអស់ចឹងទៅហើយគាត់ទៅតាំងពីគាត់អត់តន់ចេះអីតាំងពីក្មេងធម្មតាក្មេងដូចជារាវរផ្លូវរាវរមិនតន់ឃើញអញ្ចឹងណាវិស័យយើងច្រំក៏មិនរីកចម្រើនអីណាណាដែរវិស័យបងកញ្ញាអញ្ចឹងទៅក៏ទៅខុសត្រូវអីនៅលើគាត់នឹងឯងអញ្ចឹងដល់យើង fan គាត់ដល់ពេលខ្លះយើងលែង fan គាត់វិញអញ្ចឹងគាត់ប្រកបប្រឡងច្រើនពេកប៉ុន្តែខ្ញុំជឿថាឆ្នាំនេះគឺឆ្នាំរបស់គាត់ឯណាទាំងអស់គ្នាខ្ជិលប្លុកទុកឲ្យមើលម៉ាក់នេះគេប្លុកឯងចឹងខ្ញុំគេទុកឲ្យមើលមនុស្សយើងពេលយើងខមមិនគេគេអត់និយាយមួយក៏យើងរៀងឈឺបេះដូងខ្លះដែរជឿអត់ម៉ាក់នេះជឿខ្ញុំអត់ ฉันម៉ាក់តៃពភៈភៈធម្មតាណាថ្ងៃនេះម៉ាក់តៃធ្វើខ្លួនសាប់សាពេកនិយាយមែនតើតែប៉ុណ្ណាគេជាប់ក៏បានដែរម៉ាក់តៃមានបញ្ហាអីទេព្រោះម៉ាក់តៃមិនមែនជាម្ចាស់កម្មវិធីណាអ្នកទាំងអស់គ្នាសូកុំថក់សេច តែឡើងតែឡើងអីបាត់ទៅបានផាន់មកអត់លេតែឡើងឡើងបាត់ជាងបាត់មកជាមកធ្វើថាទៅមើល line ទៅផ្ទះវិញ ម៉ាក់តៃសុំ red lipstick បងហ្នឹងហើយប៉ុន្តែខ្ញុំទៅបាបបងមែន លីបឡើងមកលីបខ្លួនឯងមិនអូលខ្សា តុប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 ខ្លួន នេះតែសំលេងហូរទាំងអស់គ្នាអ្នកទាំងអស់គ្នាហូរខ្លាំងខ្លាំងហូរបាយហល់ហូរគ្រប់គ្នា អេមិននាងរំសាយតាក់ តែមែនណាខ្ញុំមើល cosmos មើលអត់ធុញសោះវាថាវាលឿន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 ណាវាថាល្អមើលហ្មងហើយអត់ធុញទេ ក្បាលពុំមើលខ្លួនឯងមកកញ្ចក់វា ចាបងប្អូនថ្ងៃនេះបានជួបជាមួយនឹង show F4 ហើយ F4 តែ3នាក់ឯងបងប្អូនព្រមអ្នកទៀតជាប់ពាក់មកុដលើឆាក យ៉ា ក៏ក្រុមតែ3នាក់ឯងសំខ្លាយឲ្យឈុតសាប់សាប់ហ្នឹងឈុតសាប់សាប់តែហៅដូចយប់មិញហ្នឹងមិនមែនម៉ាក់អត់ទេយប់មិញហ្នឹងគេពាក់ favorite color គេអូគេស្រឡាញ់អូយប់នេះបងឌីពាក់មកុដផ្លូវក្នុងប្រាប់មកហ្នឹងហើយយប់នេះបងឌីយូសាប់ដែរតាថាបងប៊ីអ្នកពាក់មកុដតែសាប់បអត់ដែរឈុតបងប៊ីលឿយខំមកតែលើនឹងឈុតឲ្យបងប្អូនឯងហ៎នៅនឹងដែរអ្នកនេះពួកខ្ញុំមកគេងមួយគ្នាគាត់ថាបន្ទប់ព្រៀងខ្លួនចឹងដោយសារកំផ្លេចចអៀតហ៎យើងស្រីស្រីជាតិចដោយសារម្នាក់ជាង2អញ្ចឹងណាទីទៀតខ្ញុំម៉ាក់ទីម៉ាមកខ្ញុំនឹងរបៀបថាអូម៉ាក់ទីម៉ាមកមកអូរបៀបថាមកថតវីដេអូឲ្យសួរហ្មងថាហេតុអីបានច្បាត់មុខរហូតដល់គេសួររហូតនេះ ចង់តែគឺវីដេអូ ចោះបងថ្លៃបងតុលាទៅ support ម៉ាក់ប៊ីអត់ណាគេបងថ្លៃតុលាណាគេបងថ្លៃតុលាអ្នកនរគ្នាតុលាមានបងថ្លៃដែរនឹកបងណាអារម្មណ៍ភើបដូច2022ហើយអត់ចាំអារម្មណ៍ភើបអឺចិត្តបានហើយអ្នកទាំងអស់គ្នា I hope I can ធ្វើចឹងម្ដងទៀត do it again ណាអ្នកគ្នាសញ្ញាមកថាបើសិនបងប្រកួតត្រូវនាំនេះឡើងមកបែកហលបែកបាក់ហលហើយយល់កាត់ជាការចងចាំនៅក្នុងស្រុកខ្មែរហ្មង Xin chàoបង xin chào ទុយទេមកទៅទៅទៅ ចៅលើចូលក្នុង live ទាំងអស់ អឺប៊ីបែមសុំចូលខ្សែផងអាប៊ីបែមសុំជួយផ្លុំឲ្យពេកបតៃហ្នឹងឃើញខ្ញុំនៅឡើយជួយស្រីហោហោចេះធ្វើខ្ញុំមានដូចថាមាន fan ច្រើនច្រើនហ្នឹងតែប៉ុតខ្ញុំមិនមែនអ្នកប្រកួតទេ ឡាអើយយើងខាច់ខ្លួនដែរ បងតៃអង្ការដែរអូយអឺចាំមើលសិននេះឥឡូវពងរវល់រលុយអានេះមិនអត់និយាយលេងនិយាយមែនតើដោយសារតែយើងยังមានវ័យជ្រេហ្នឹងហើយអញ្ចឹងលុយយើងសំខាន់បងតៃមាន line អត់ line គេអូនទៅកម្មវិធីមែនកម្មវិធីមកមាន line អូនបងតៃមិនខំបែកទេចង់ឃើញមិនចូលរោងការ ចូល live បងតៃបងមានគាត់ទៅគាត់ទៅអន្តរជាតិបងតៃពេលបងប៊ីបងគាត់ទៅអីទៅមើអូនទៅវៀតណាមទៅមើវាចិត្តចិត្តផ្ទះយើងដែរហ្នឹងណានេះអញ្ចឹងយើងអាចជិះទៅបានបើតុលាបងធ្វើវីសាកាលថាពេលហ្នឹងគាត់ទៅធ្វើនៅផ្ទះលេខ2ដល់ពេលចឹងហើយដឹងហើយតបងទៅហ្នឹងរឿងឡើយអឺអៀនហើយសាគេអឺចេនសេបងអត់ដឹងតអត់ទេអ្នកទាំងអស់គ្នាចាំមើលមើល តែ F4 បងនេះបងមិនតាំងដឹងផងនេះ ពីសួរពេញ live នេះបងតៃកោនម៉ាក់ប៊ីពណ៌អីកោនម៉ាក់ប៊ីពណ៌មកកត ដូចរបូតមាន់បងសង្សារបងទៅអត់យេបោកសួរហ៎មានសង្សារមកពីណាអ្នកក្រោយសង្ហាមិនមែនម្នាក់ណានេះមែនទេឬក៏នេះអូយគឺឡើងស្រីស្អាតនេះមិនចង់ នៅណានេះឯងសំហា អត់យក អត់ទេ បងតុលាណានេះ គេឡើង នេះ ការឈូកថាគេសំហានេះ យកទៅវិញសង្ហា តើតើតើសូមបញ្ជាក់ម្ដងទៀតនៅក្នុង live គឺបងទីម៉ាទៅចូលរួមអ្នកទាំងអស់គ្នាសួរតើវិបើក live ដល់បិទ live ឯនេះអត់ឃើញលិខិតអញ្ជើញទេអ្នកទាំងអស់គ្នាបើទីម៉ាទៅចាំគុំខឹងទីម៉ាចាំខ្ញុំអ្នកទៅវាយទីម៉ា រកមួយហ្នឹងឲ្យនៅក្នុងអាបាលីគាត់ដឹងនៅអាមួយណានេះបើណាឲ្យ You say a supportive queen and I love the way you treat and support all your team. Thank you my love. We queen support queen. ហ្នឹងហើយហ្នឹងហើយ OK បងចាំថាតាមឪណាចាចា សម្រាប់ខ្ញុំសំណាងណាស់អ្នកទាំងអស់គ្នាខ្ញុំបានឪពុកគាត់មកធ្វើមិត្តភក្តិចឹងហើយថាយើងនិយាយចូលគ្នាមិននិយាយចូលគ្នាបើហោណាគ្នា លោឈូ ត្រូវទៀតត្រូវទៀត ត្រូវអត់ត្រូវអត់មែនហ្នឹងបើហោណាមិននិយាយមកអត់វាថាអត់ប្រជាស្កៃដាក់គ្នានេះយកដល់និយាយមកគឺចូលគ្នាហ្មង គាត់តែក៏លេចភ្នែកក៏ដឹងថា ថាហ្នឹងហើយ គាត់តែកលៀមនេះក៏ដឹងថាចាំនិយាយដែរ អត់តែ ចង់គេថាចង់ឃើញបងតែបោះធៀបការរកប្តីសិនបងប្អូនអ្នកទាំងនេះអត់ដែលដឹងទេថាធៀបការត្រូវបោះជាមួយមនុស្សមានម្នាក់ទៀតអត់អាចបោះតែម្នាក់ឯងបានទេគេហ្នឹងគេនឹងថាយើងឈួត បងក៏បងខ្ញុំ អីគេដូចអឺ បាយកូននេះសិនកូនស្រីស្អាតនេះអីកូនស្រីស្អាតអីគេកូនអឺកូនកូនអូនម្នាក់នេះអីកូនអូនម្នាក់នេះមិនតឡាឲ្យសួររបងទីមកគេថាសុំសួរហងណាក់ម្ដងហងណាក់រវល់ហើយអូន ហើយចុះរវល់មួយអេរិកគាត់ហើយ មនុស្សគេមានគូអូន អេរិកហ្នឹងនិយាយហ្នឹងនឹងត្រូវមកតឡាយនិយាយទៅ ខ្ញុំមកឯងឡើងវល់មកអឺអស់ស្ងៀមម៉ែអូនអស់ស្ងៀមហ្មងនេះអ្នកសួរអ្នកមេអាប់ហ្មងអស់ស្ងៀមហើយ នេះបងណាក់បង make up ឲ្យបងតៃ បងតៃលើចាស់ទុំសាហាវ ចាស់ហើយហ្នឹង ឌៀលឌៀលឌៀល បងតៃចាស់ហើយហ្នឹង បងតៃមិនហូរសាហាវដែរហ្នឹងអីហូរចង់ហ្នឹងមើលបងញ៉ាំចឹងបានសបាយមើលស្ងៀមស្ងៀមមិនសបាយ បងណាក់ទៅទៀតណា ម៉ាក់តៃគេណាធ្វើ concept promote ទៅចោលភេទប្រុសខ្ញុំអឺ concept អត់តន់ចេញដោយសារឥឡូវនេះជាប់ដោយសារតាបងប្អូនសាច់ញាតិខ្ញុំមកឥឡូវជាប់ប្រឡងហ្នឹងឥឡូវរវល់ support គ្នាមិនបានធ្វើអីទេបងតៃកាប្តីខ្ញុំយំងាប់អេបែបបាត់យំដល់ងាប់អូយលើមើលមើលឡាយម៉ាក់តន់អូយខ្ញុំអានលេងតន់ហើយអ្នកនរគ្នាចាក់ខ្ចៅបណ្ណាជេជីជីបដាអីយ៉ាចាក់ខ្ចៅណាហ្នឹងម៉ាក់នៀត សុំខ្ចៅមកប៉ុកមក មានខំ តែតែ make up មុនបេក្ខភាពទៀតអូអត់បានទេអ្នកទាំងអស់គ្នាថ្ងៃនេះបងយើងហ្នឹងយកអាច let សំបីតែ1នាទីបងតៃអ្នកផាត់មុខសង្ហាម៉ែអូយប្រាប់ថាគាត់ so beautiful អូនគាត់ចូលចិត្តទេអ្នកមក comment handsome មកគាត់វាយជួបក្រៅណា សុំក្រែមទៀត ខ្ញុំឃើញខ្ញុំនិយាយរឿងមួយម្សិលមិញនេះអើយខ្ញុំអត់ដែរនិយាយរឿងចង់តែខ្ញុំចង់ខ្ញុំហួសចិត្តម្សិលមិញហ្នឹងខ្ញុំឃើញទីនេះគាត់ផុសវីដេអូអីមិនដឹងហើយតែពេលហ្នឹងមានគេដាក់ search research ឈ្មោះបេក្ខទេគ្រប់គ្នាថាខ្ញុំមួយគាត់អត់មានបញ្ហាជាមួយគ្នាទេណាបងប្អូនម្សិលមិញជាប់ប្រកួតនៅម៉ាក់ប៊ីនៅ Cosmo សុំធ្វើសុំវងមកមានរឿងអត់តែមានឈ្មោះវងញ៉ាប៉ប្អូនម៉ាក់តៃចូលបានសុំវងហ្មងណាហ្មងថ្ងៃបើថាបើថាទៅនៅបឹងឈូកបានទៅនៅទៀតនេះយល់ហើយមិនញ៉ាំការឈូកទេណា ធម្មតានេះបុគ្គលល្បីគេត្រូវយកចូលចឹងហើយ ចាតែថាអ្នកនេះកុំឲ្យមានឈ្មោះវញ៉ាវញ៉ាក្នុងប្រទេសហ្នឹងនិយាយដែរៗគឺមិនមានតែម៉ាក់តៃទេមានច្រើនអ្នកណាមិនបានចេះនឹកឃើញយើងរហូតចឹងហើយអារឿងល្អល្អនឹកគេគាត់រនឹកមកតូចចិត្តបដ ாய் ហ៎ អារឿងល្អដែរអូអញ អូដែរអូយើងចោលចិត្តសោះចិត្តទៅគាត់គាត់នឹងមកម៉ាក់តៃមកមុនគេអញជាហេតុផលមួយដែលខ្ញុំជប់ចង់ជប់គូវញ៉ាតែនេះដោយសារវា toxic មែនណាវាអត់និយាយលេងសើចទេ ជុំកដាយលឺមកអាឈីអាឈី ម៉ាក់តៃកុំភ្លេចថតជាមួយអេរិកផងអេរិកណាអើបងអត់ស្គាល់ហង ឡាម ថប់ទ្រូង ហត់ខ្លាំងហត់មុខតឡា 24នេះឡើងចង់ដូចនៅ បងពាក់កោនអគ្នាមែនមកគាត់មែនអ្នកទាំងអស់គ្នាក៏រោបដល់ពេល fan សួរចឹងសួរសួរឌឺ fan វិញបដ ாய் ទៅបើអត់ពាក់រោបទៅបងពាក់អីបើ ណែខាងអូ ឈូដល់ អឺតែប៉ិតបងមិនសូវជាប្រកាន់និយាយត្រង់មកប៉ិត fan toxic ឬក៏អីនេះមក comment ក្នុងវីដេអូខ្ញុំមិញខ្ញុំមិនដែលប្រកាន់ទេដោយសារខ្ញុំខ្ញុំគិតថាប្រទេសណាក៏ដោយវិស័យណាក៏ដោយវាតែតែមានមនុស្ស toxic ពួកអីមនុស្សខ្វះការអប់រំរៀនសូត្រអីចឹងណានេះពេលខ្លះត្រូវតែ toxic មួយជីវិតគេឬមួយមនុស្សចំណែមគេអញ្ចឹងទៅសម្បូរអញ្ចឹងបើប្រកាន់ទេគឺចប់ហើយខ្ញុំបាននិយាយលេងឌឺឌឺចឹងទេអ្នកនេះគាត់ថាខ្ញុំ serious ខ្ញុំតែ serious មួយទេបងប៊ីនៅនឹងអូនៅបន្ទប់មួយទៀតបន្ទប់ចិត្តនឹងបន្ទប់ចិត្តហ្នឹងណែចាយើងបើកអូតែលមើលទីក្រុងបន្ទប់ប៉ុណ្ណានៅផាត់មុខមួយមើល អត់តោះហ្នឹងណា អុយសប្បាយអត់ តែមកតែនិយាយចឹងស្អីបងញ៉ាំជួបការត្រាម៉ាស្រឡាញ់គ្នានេះខ្លាំងត្រូវហើយអឺស្រឡាញ់គ្នានេះខ្លាំងអឺត្រូវហើយអ្នកទាំងអស់គ្នាបើយើងអត់ទទួលស្គាល់យើងនឹងដេកអោបអោបភ្លើងណាតែយើងត្រូវទទួលស្គាល់សិនដូចអើយពេលគេថាខ្ញុំប្រឡងខ្ញុំធុញនឹងពាក្យមួយខ្ញុំប៉ិតជាធុញមែនខ្ញុំគិតថាពេលខ្លះវាជារឿងល្អតែពេលខ្លះទៅជាធុញខ្ញុំមានអារម្មណ៍ខ្ញុំចង់មួម៉ៅខ្ញុំមានធុញណាអ្នកទាំងអស់គ្នាដូចថាខ្ញុំទៅពង្រឹងភាសាអង់គ្លេសអីការ speak ជាសាធារណៈខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាចេះមនុស្សមួយអាចល្អគ្រប់10ចំណុចទេបើអ្នកពេលខ្លះមនុស្សខ្លះឡើងគាត់សួររកហ្នឹងឡើងភ្លេចមើលថាអីដែលខ្ញុំល្អយល់របៀបថាខ្ញុំមានរឿងដែលល្អ background ការងារហើយមិនមែនថាអង់គ្លេសខ្ញុំអត់ចេះនិយាយសោះទេហើយបើអ្នកឲ្យខ្ញុំទៅរៀនអង់គ្លេសទៅរៀនទៅត្រូវតែនិយាយឲ្យស្ទាត់ដូចជនជាតិគេហ្មងខ្ញុំអាចធ្វើបានទេអាហ្នឹងខ្ញុំប្រាប់ឡើយហ្នឹងហ្មងថាខ្ញុំអត់អាចធ្វើបានទេអាហ្នឹងបាច់សង្ឃឹមកុំបាច់សម័យដែរអញ្ចឹងណាដោយសារតែឥឡូវយើងមានការងារដែលត្រូវធ្វើទំនួលខុសត្រូវយច្រើនដែរមិនមែនតែទៅរៀនមកមុខដែលឈប់តែអង្គុយរៀនមុខចាំមិនថាប្រាប់អ្នកនេះថាពេលយើងខំរៀនពីក្មេងណាពេលនៅមានពេលរៀនខំប្រឹងរៀនឲ្យច្រើនព្រោះធំឡើងនឹងអត់មានពេលរៀនទេទោះបីជាមានលុយរៀនក៏ដោយដោយសារតែយើងរវល់នឹងការងាររបស់យើងដូចគ្នាមានភារកិច្ចទំនួលខុសត្រូវរៀងខ្លួនហើយចឹងអ្នកដែលគាត់ចង់ខ្ញុំចូលប្រឡង support ខ្ញុំជាខ្ញុំទៅគុំ support ថាត្រូវតែអញ្ចេះត្រូវតែអញ្ចោះយល់អត់ពេលខ្លះខ្ញុំទៅអន្តរជាតិខ្ញុំនិយាយត្រង់ខ្ញុំអាចទួអារម្មណ៍ថាគេមើលមើលចំណុចខ្សោយយើងចឹងឯងប៉ុន្តែវាយើងនៅស្រុកយើងមួយចំនួនហ្នឹងគឺគាត់ support ដែរប៉ុន្តែគាត់អញ្ចឹងហ្មងគឺជាទម្លាប់បើឥឡូវបងប៊ីខ្លាំងភាសាខ្លាំងអីហើយវាមានចំណុចទើសផ្សេងទៀតវាមិនចឹងវាមានអាវាបន្តិចបន្តួចនឹងមកទើសទៀតឬអ្នកនេះខ្ញុំគិតថាបងញ៉ាំទាំងអស់អត់មានអាគេល្អគ្រប់10ទៀតអាច10ឬ10ហ្មងទេអញ្ចឹងណា មានតែបបកញ្ញាខាងឈូ បបកអ្នកនេះច្រឡំឯណាតិចថាបងញ៉ាដែលគេជាប់គេ perfect ទៅគេជាប់មិនមែនទេមកពីគេកើតតងពីអីចំណុចដែលខ្វះខាតប៉ុន្តែគេជឿជាក់នៅលើខ្លួនឯងគេអាច inspire អ្នកដទៃកើតអាហ្នឹងបានសំខាន់ណាមិនពាក្យថាបបកញ្ញាហ្នឹងគឺ perfect 100%អូលើសពីទេវតាទេពអសរមកពីឋានណាទេអត់ទេនិយាយចង់មកម៉ៅលេងហ្នឹងមើលមកតយយប់ហ្នឹងនឹងមកតយអីអ៊ូអ៊ូទោះណាមើលអញចេញតាមជើងសក់បងល្អល្អមើលនេះម្នាក់នេះអ៊ុយខមមិនកក់ផងអាអត់មានអ្នកបដៅនេះម្នាក់អីវេណាស៊ីមអីនេះនេះម៉ៃមកអម៉ៃម៉ៃឆ្លុះមួយតិចមក មិញ នេះ ពួកមីណាពួកមីអ្នកខមមិនពួកថ្ងៃកុំនិយាយច្រើនពេកជុំនេះដឹងតាមម៉ាក់ទី អេអានឈ្មោះទេនោះ អូខេ អូយសាច់កែ ចំភ្នែកទៀតបាត់ ណែឲ្យមិនចូលមិនចូលថា អូខេ អូខេសិនចូលឆត់ចកែហ្នឹងមិនហើយតាត់មកសាពួកមក អឺឆ្នាំក្រោយឆ្នាំក្រោយខ្ញុំនឹងមានអី surprise អ្នកទាំងអស់គ្នាជាច្រើន តែឡានខ្ញុំមកគ្រឿង ហ្នឹងហើយដូចជាលូតកម្ពស់5សង់ទីម៉ែត្រទៀតអីចឹងទៅ អីទៀត ហើយនឹងឃើញ iPhone មានអឺគូរៀងខ្លួនអីចឹងទៅអូចេះទៅនិយាយដល់រឿងដែលអត់អាចទៅរួចណា រួចខ្ញុំទៅដល់ បងតៃបបកញ្ញាផ្កាឈូកដូចមិនមែនទេអូន អូនជាផ្កាឈូកអូនត្រូវញ៉ាំតែផ្កាឈូកទេ ចុងជាពុលបាត់ ផ្កាឈូកបំពងទៀតបំពងម្សៅផ្កាឈូកអូនមានថ្មី អូមិនតាសាក់ញ៉ាំផ្កាឈូកបំពងម្សៅម្ដង ម៉ាក់តៃយកមិនឲ្យណាគេបេះណាសោះស្ទូមានណាគេកាលពីម៉ាក់ខេកអូនបើស្រីណាតែបងចូលចិត្តច្រើនឈុតឈុតបងចូលចិត្តឈុតអឺអូអត់ចាំបណ្ដោយអត់ស្គាល់ឈ្មោះពួកគាត់ហ្នឹងហើយ sorry មែនអឺឈ្មោះអត់ស្គាល់ប៉ុន្តែអឺអត់ចាំនឹងឈុតទៀតហ្នឹងតែមានស្គាល់តែរូបមានវីដេអូខ្ញុំថាទុកច្រើន perform my cake the best I love ឈុត យ៉ាណាស៊ូបចឹង ឈុតអឺឈុតអឺ សាហាវមកផ្លែហ្មង ហ្នឹង ឈុតអឺមានឈុតផ្កាឈូកដែលចេញមកដំបូងគេឈុតដែលមាននាគច្រើនដែលគាត់អូសអូសអូសចេញមកហ្មងធំអឺ បើឈុតប្រុសមានបងមួយនយោបាក់សីមកមែនតើនោះសាហាវក្នុងនយោបាក់សីហ្នឹងមកហ្មងដោយសារខ្ញុំចូលចិត្តការ create ទីដែលយើងគិតថាអូយខ្ញុំយកសត្វឡើងមកហើយគាត់អាច control សត្វបាននេះសត្វមានស្រួលនឹងដៃយើងណានៅកម្មវិធីដែលមានមនុស្សច្រើនទៀតណាអូន chat ប្រាប់ដល់លេងទេបងនៅបន្ទប់បានរៀន chat មក Hi from Indonesia. Hello from Cambodia. បងតៃបងទីម៉ាមកអត់ ទៀត មកមកឡាយសួរចាំ សាឡាយទៅក្រោយវិញ សាឡាយសិនណាអូនសាឡាយព្រោះទីម៉ាមកមកដល់នឹងថានឹងចាប់ទីម៉ានេះទីតុក មកនេះហ៎ពួកហ្វេនហ្វេនសួរចឹងហ្នឹង ហ្នឹងហើយទីងតុយមែនតា ជ្រុកទេប៉ុល ញ៉ាំផ្លែកំប្លោកវិញពណ៌ស្វាយបែបយូរអង្វែអូខេកំប្លោកក៏បានដែរអូន មិនសួរ មែនសរុប បងអឺអូបងជួយជួយជួយ F4 ហ្មងតើអូជប់ឲ្យចូលហើយចូល fan ចូលរហូតបងពិបាកតរកចាប់មកនេះ គេថាអី រត់រហូត ពីយ៉ាងចា ស្អិតចេះ ណែនេះពួកខ្ញុំនិយាយត្រង់ហ្មងពួកខ្ញុំសិតតែអ្នក open mind ទាំងអស់គ្នា4អ្នកខ្ញុំសិតតែអ្នកនិយាយមែនស្រួលស្រួលដែរស្រួលហ្មងខ្ញុំនិយាយចឹងអឺយើងយល់យល់ថាម្នាក់មានការងាររៀងខ្លួនអញ្ចឹងយកអត់មានសំដែងអ្នកទាំងអស់គ្នាមើលមានណាពួកខ្ញុំគឺពិតជាអញ្ចឹងមែនបើថាតនេចាំមកអីចឹងទៅបើអត់តនេក៏យកមានគិតថាអត់មកហ្នឹងមានថាអត់ support យើងអីចឹងអត់ទេមានថាគេពិតជារវល់ការងារមែនហើយពេលថ្ងៃហ្នឹងគេនឹងឃើញថាពួកគាត់នឹងមកអីចឹងទៅសំខាន់ពួកខ្ញុំធ្វើការនេះសប្បាយណាយល់អត់វាសប្បាយនិយាយចូលគ្នាអាហ្នឹងវាសំខាន់ជាងអីទាំងអស់វាចេញពីចិត្តណាវាមិនមែនរបៀប មួតុលា និយាយថាមកដោយសារការគួសមណាយល់ហើយវាមកដោយសារតែគេពិតជាមក support យើងមែនអីចឹងណាខ្ញុំខ្ញុំស្រឡាញ់ team ខ្ញុំហ្មង ចិត្តណា ទិញតុយមែនតែអូយមុខមកសាហាវខ្លាំងហ្នឹងណា សាប់សា ចាញ់ឈូហ៎យល់ទៅមុខខ្ញុំថ្ងៃនេះចាញ់ឈូហ៎ អត់ចង់ចាញ់ឈ្នះណាគេចង់ឈ្នះតែពេលបតៃ តែតែឆាកែបងគេថាចាប់បងឯងពីបតៃមែនថាអត់ទេ ណាគេណាគេ អូយស្អីនេះអូយវាតនេះសាហាវ លោតខុស លូតលងខ្មៅយំ អូយយកទូនឹងមិនហ្វេនពេកតៃចឹងហ៎ គេថាចេះយំនឹង F4 តែមើលបងស្រីច្បងក្នុង F4 ក្រុមអង្គត្រូវត្រូវត្រូវអូ I love the comment អូខេ you win ពូនឹងមិនហ្វេនពេកតៃចឹង ខាងប៉ែបតៃ ពូណែ ពូនោះណែ ពូថាចាប់បងឯងពីបតៃមែនថាឲ្យ10 10 10 50រៀលមិញ ចូលជា50រៀល 50រៀលគេថាពីបតៃខ្ញុំឲ្យគេ10 10រៀលបណ្ដោយ ម៉ែអង្គុយលើ ស្រឡាញ់ពេក សំលៀវខាងហ្នឹងយើងឲ្យយើងទៅយូរឡា សប្បាយណា សាធុល្បីគេ យមែនបងយមែនបងស្អាតខ្លាំងអរគុណអូន ឲ្យឲ្យចាញ់នឹងឲ្យ អូមកអមជាង អ្នកទាំងអស់គ្នាខ្ញុំនិយាយមែនណាពេលខ្ញុំអត់តន់ចូលប្រកួតណាខ្ញុំពិតជាឃើញ comment នេះ support ខ្ញុំមែនតែពេលខ្ញុំចូលប្រកួតទៅខ្ញុំឃើញតែ comment bully ខ្ញុំឈឺអ្នក support ខ្ញុំបាត់តាណាអស់លីងកោនបងអូបងកោនបង B final ខ្ញុំស្រឡាញ់ខ្លាំងអ្នកទាំងអស់គ្នាដោយសារតែខ្ញុំខ្ញុំខ្ញុំចង់ឲ្យគាត់ពាក់របៀបអញ្ចឹងរបៀបថាខ្ញុំនិយាយខ្ញុំនិយាយមួយអ្នកទាំងអស់គ្នាដោយសារបង B គាត់នៅក្នុងវិស័យនឹងយូរអញ្ចឹងការតែងខ្លួនណាវាពិបាករកអីដែលធ្វើឲ្យគាត់ប្លែកដោយសារគាត់គាត់ពាក់មកវាអស់ហើយអ្នកនេះយល់អត់មិនមែនថាឈុតអត់ស្អាតទេប៉ុន្តែក៏វាពាក់មកច្រើនណាវាដូចខ្ញុំអញ្ចឹងវាថាឈុតនេះខ្ញុំពាក់មកវាអស់វាអស់ម៉ូតអង្កាត់ទៀតហ្នឹង អស់អីប្លែក អស់អីប្លែកគេអញ្ចឹងវាពិបាកប៉ុន្តែខ្ញុំខ្ញុំគិតថាឈុតនេះឈុតដែលគាត់ពាក់នេះបើសិនជាគាត់ចូល top ណាបើសិនអីនឹងចូលមិនដែល top អត់ចូលចូល top top 5ត្រូវពាក់កោណែអូឈុតហ្នឹងស្អាតខ្លាំងស្អាតហ្មងវាវាមិនមែនប្លែកអីប៉ុន្តែវាវានិយាយថាអត់សូវក្នុងប៊ីពាក់របៀបអញ្ចឹងហើយបើសួរថាពណ៌អីណាតែមកគាត់គេពណ៌អីពាក់ពណ៌ហ្នឹងហើយតែប៊ីច្បាច់តខ្ញុំអត់ទេនេះតែឮថាបងប៊ីមានអឺអឺរ៉ូប10 10ឈុត ដូចជាឲ្យខ្ញុំខ្ចី8ឈុតហើយ មិនតែសាច់ដេហើយដេបានតែមួយឈុតហ្នឹងហើយដេហើយតែមួយឈុតដែរត្រូវពាក់យប់ហ្នឹងទេបើថា10ឈុតទៀតហ្នឹង9ឈុតទៀតហ្នឹងអត់តហើយទាំងអស់ international ទុកទៅ international ទៅស្ដីតំណគេនោះ ទៅសណលគេណោះគេទុកទៅ ចូលឆ្នាំខុសអញ្ចឹងហើយបងមានចាំឆ្នាំមានរឿអ្វីក៏គេទៅអឺមែនតើអ្នកទាំងអស់គ្នាពេលខ្លះចូលចាំឆ្នាំខុសក៏ថាបានដែរ មែនទេខ្ញុំមកក៏ត្រូវដែរ ឆ្នាំណាត្រូវដែរ ត្រូវដែរ ឥឡូវវិញនេះមានម្នាក់នោះមើលមានអ្នកខមមិនថាអត់ត្រូវវិញអ្នកគេថាត្រូវវាយគ្នាអត់អ្នកនេះវាយគ្នាអត់ ចូលឆ្នាំក៏ត្រូវដែរអត់យើងសម្រាប់រួមកម្មវិធីយើង អត់ទេតែខ្ញុំទៅនេះខ្ញុំនិយាយត្រង់ខ្ញុំថាចូលទៅទោះបីខ្ញុំមិនបានគាត់ក៏ខ្ញុំ support អ្នកបានមកគាត់ដែរខ្ញុំអត់ខ្ញុំខ្ញុំធម្មតាហ្មងខ្ញុំគិតថាវាមានឡើងមានចុះជីវិតមនុស្សយើងអញ្ចឹងថាបងប្អូនណាដែលគាត់ទៅថាមានជីវិតជួបបញ្ហាកុំគិតច្រើនណាបងប្អូនតិចទៅគិតអីណាមិនជឿខ្ញុំយើងតស៊ូបានយើងនឹងក្លាំងកាន់តែខ្ពស់ជឿខ្ញុំ មានអត់វិញកញ្ចក់ មកកញ្ចក់គឺឡើងច្រើន អូយចុកនោះ មកកញ្ចក់ទេណាតែណ មានសរឹង ពាក់ព័ន្ធកាឈូកអត់ទេមិនកាឈូកទេបងប្អូន មែនតើ ក្នុង live នេះសួររហូតតែ2នាក់ឯងសួររហូតតែ Gen Z ហើយសួររហូតនឹងទីម៉ា ជូនបងចេះស៊ីនៅផ្ទះគាត់អត់ ហើយមិនដឹងគេនៅផ្ទះគេ ដឹងបាក់ឃើញនៅនេះផង ចិនស៊ីនៅឡៃកម្មវិធីអូគេទៅហើយហើយ ទីស្អាត អត់ដឹងថាថ្ងៃហ្នឹងគេមានអី surprise ណា ដល់ចិនស៊ីឡើងរ៉េត អូតិចមែនហើយអឺម៉ាក់លីមកចម្លើយបងការ Miss Universe Cambodia បងហ្នឹងអូអរគុណអ្នកទាំងអស់គ្នាខ្ញុំខ្ញុំនិយាយណា so proud ណាស់ខ្លួនឯងហ្មងហើយថាអឺដែលយើងអាចឆ្លើយបានរបៀបថាចែកពីមុននេះខ្ញុំសរសើរគេថាអូយ30នាទីអឺវាខ្លីហើយបើយើងនឹកឃើញខ្ញុំឆ្លើយភ្លាមមកវាវាវាអាចពិបាកដែរនេះអញ្ចឹងណាវាឆ្លើយបានវាមិនទេអីមិនដែរខាត់តែរកពាក្យដែលដែលវាមានន័យអត់បានអញ្ចឹងប៉ុន្តែអូខ្ញុំសប្បាយចិត្តសាហាវពេលហ្នឹងឆ្លើយថារួចប្រអើយបើគេជេរដល់អាពងចាក់លេខ3គេជេររឿងហ្នឹងទៀតថប់ធុងណា Sure អេមក B មិនដែរគាត់រៀនបានច្រើនអត់បានអ្នកទាំងអស់គ្នាគាត់រៀនបានច្រើនបងវីឆ្នាំហ្នឹងអត់កពត់ដៃទៅក្រោយទៀតទេណាអ្នកជួយខ្ញុំ ឈៀង ឈៀលឆ្នាំនេះរៀងឈៀល ចាឡើង ជឿថាមនុស្សដែលលើថាជួបជាមួយនឹងរឿងអស់ហើយឈៀលហើយអ្នកនេះវាថាធ្លាក់ក៏ជួបហើយជាប់ក៏ជួបហើយមានអីទៀតវាមិនដែលបានលេខ3ដូចខ្ញុំទេតានៅតឡាឥឡូវទីបងប៊ី friend ហើយលេខ3ម៉ាក់លេខ3ហ្នឹងប៊ីធ្លាប់បានលេខ3តឡាអឺទីម៉ាក់គេធ្លាប់បានលេខ3ទេណា ហេពីលេខ2ហើយតើឆ្នាំមុនណា តែអត់គេធ្លាប់លេខ3ទេ លេខ2ទៅបើគេយកតែបើគេយកតែ2នាក់ហ្នឹង អូអញ្ចឹងហ៎ អឺបើយើងគេយក5នាក់ friend មែនទីម៉ាក់ធ្លាប់ចាក់លេខ3ដឹងអត់ហ្នឹង អត់ ទីម៉ាក់ធ្លាប់ជុំ Miss Universe លេខ3 អឺអត់ដឹង គេទៅមីហើយតោះមកគេទៅ Miss Dream អឺអីណាបានលេខ5ណាណ មានធុរេសា fact team មកនេះឃើញអត់នេះ អូអត់ដឹងប្រពន្ធខ្ញុំប្រពន្ធខ្ញុំអត់ដឹងប្តីទៅប្តីពី international បាត់ឆឹងប្រពន្ធរវល់ញាក់ ប្រ សាច់ ពន្ធរបស់ថងមក អូតែចាំក្រោយតែជប់គុំគេដាក់ចាំអរគុណបងអរគុណមែនតើហ្មងដែលឃើញមានអ្នក support ខ្ញុំចូលច្រើនមែនតើហ្មង ទៅតែហ្នឹង បង B Power 24មកវិញហើយអូហ្នឹងហើយបងថាចឹងដែរតាអូយអឺបងអឺបងបងមកឆាមកឆាយបងចង់សុំទោសមិនធ្លាប់ស្អប់មិនចូលចិត្តតែចង់ប្រាប់ថាស្រឡាញ់កាប់មុខហ្មងតែដូច B ត្រង់ថាចង់ឃើញអ្នកចង់ជុំវិញខ្លួនល្អតែមានក្តីស្រឡាញ់ជាតិអូយអរគុណបងធីមខ្ញុំ fake តែម្នាក់ឯងបង60ដុល្លារស្រឡាញ់ស្រឡាញ់តែសួរអីក៏អត់ដឹងដែរ fake មិន top 24ណាបើបើ fake គេឲ្យ top ហ្នឹងណា អរគុណណាបងអរគុណចេញពីចិត្តបើតែនិយាយលេងតែអរគុណចេញពីចិត្តបងមកតែខ្ញុំទៅស្អាត filter អូនឯងឃើញ filter លោតពេញមុខនេះឃើញអត់ អូយស្អាតទៅហើយ filter ហ្នឹង filter ស្អីគេវាលោតពេញមុខខ្ញុំយ៉ាង អូមកតែមានអារម្មណ៍អឺអឺ spy ស៊ីមួយអឺ spy you from ណាសុំមកទីមក spy លោកចែ សុំមកទីមក ងាកមក អូអូបប្រាក់មែន ណ៎ស្វាយ ក៏ទៅស្វាយ ល្អ ស្វាយដល់ស្វាយឡើងមុខខ្ញុំនេះ ស្វាយអូតែបងពាក់ទៅឃើញសាច់បងនេះដែរអូនបើសិនជាពណ៌វាឡើងនេះហ្នឹង អឺ ញាក់សាច់ទេ Where you from from Cambodia ទៅទៅស្អាតឡើង ឡាទីនឡាទីន អូយមកជើង អឺឲ្យបងតឡាអូនគេសុំអានឯងស្រែកឈ្មោះដោយការមីមីកៅអានប្រឡងថាស្រែកលើបានទេណានេះអាចនឹងផ្អើហើយអាចតែងាកចេញមកថាឲ្យដោយសារតែបន្ទប់ចិត្តចិត្ត ស្អី គេ ឥឡូវអាចនឹងអាចលំនៅ អំភីលីន Hello បងសម្លាយអូនសុំមកគឺមិនផាត់មកបងជីដាស្អាតទៅហើយបងទីយូយប់នេះបងចេញមកក្រៅខ្លះផងបងអូនបានឃើញបងតឡាមកពីប៉ូឡែនឈប់ឡាយអញ្ចឹងបើបងឡាយតឡាមានអីឡាយទៀតអូន មើលខ្ញុំឡាយខ្ញុំទៅឡាយទៅអ្នកទាំងអស់គ្នាចូលមកឡាយនេះចូលកុំឲ្យពិបាកចិត្តណា អឺខ្ញុំគិតថាបងមីមាន power ព្រោះ team F4 ដែលមានជំរុញទឹកចិត្តឲ្យមានកម្លាំងចិត្តអឺអ្នកទាំងអស់គ្នាមិនមែនជំរុញទេលក្ខណៈថាគំរាមណាលក្ខណៈចូលគំរាមហើយតែនេះពួកខ្ញុំជំរុញហ្នឹងជំរុញមែនមិនមែនជំរុញបែបថាឌឺគ្នាយកហ្មងណារបៀបបើគាត់កពត់ដៃចឹងឌឺគាត់ចឹងថាបែរកពត់ដៃទៀតកពត់ដៃទៀតអីចឹងណា ឃើញរបៀបថាយើងទទួលស្គាល់ថាយើងខុសផ្លត់ស្និទ្ធអីវាមានបបាក់អីតទទួលស្គាល់ធម្មតាឌឺគ្នាលេងអញ្ចឹងទៅ អូយសក់ចាក់បងវាមិនឲ្យសក់ ណែអូយ៉ាអូចាំមិនយូ សក់ចាក់បង បងតែនិយាយអង់គ្លេសខ្ជូតម៉ែបងចេះនិយាយអង់គ្លេសតែចឹងហ្នឹង Hello everyone Hey you ទៅតៃបង see you បង Tonight you will see the beautiful queen from F4 team មែនតែសុំ 500K មកមុនជប់ប្រកួត តែមកគេគេ តែនេះបងឯង គេ follow ជប់ស្អាតបានទេបងប្អូនពួកអ៊ីហ្វិនឡើយស្អាតស្អាតខ្លាំង ចូលមកអឹមអ៊ីអឹម នៅចិត្តអូនឯងតាបន្ទប់ជាប់អូនឯងហ្នឹងអឺមែនអឺបងលៀបហេងមិនណាណាបងទៅលេងបានបងអូមីឈូបងម៉ាក់អូយប្រាប់យើងថាឈូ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 លេងសុកសុកលេងមកឡើងសង្ហាបាត់អូយសប្រាយខ្ញុំឡហនខ្ញុំចាំមើលបងញ៉ាំសាបងអាយឲ្យម៉ាក់តៃកំនងហឹលណាស់ឥឡូវកាន់តែហឹលជាងមុនទៅហឹលហ្មង ហឹលដូចញ៉ាំលី ញ៉ាំខ្ញុំពិតចង់អានខមមិនទាំងអស់គ្នាគ្រាន់តែអានអានអត់អស់បុកនិយាយត្រង់ហ្នឹងឃើញខ្ញុំចឹងអត់សូវចេះ live ទេខ្ញុំប្រាប់ដែរមើលចំណងខ្ញុំទៅប្រឡងហ្នឹងទេបើខ្ញុំអត់ដែរបាន reply comment គេខ្ញុំអត់ចេះពេលខ្ញុំ live ចឹងទៅខ្ញុំអានរបស់គេអត់តឥឡូវរៀងតតហើយអឺតាហាតលេងបានអត់បងបងទៅ to today start what time ប្រហែល7 on 7 PM អត់តែស្រឡាញ់កូនមើលស្រឡាញ់កូនកូនទាំងអស់គ្នាបងតែឡើងថតលើឆាកហូរចង់បែកហណាអ្នកនរគ្នាអូយយត្រង់ហ្មងអូយខ្ញុំឡើងខ្ញុំឡើងបុកពោះខ្ញុំឡើងភ័យយល់អត់នឹងគេគឺអាសំឡេងស្រែកសំឡេងស្រែកដូចខ្ញុំចប់ពីឆាតក៏មិនអូយមកហើយ គេនិយាយរងយូរទីបាត់រំភ្នែករ ំភ្នែករ ំភ្នែក ជួបបងតៃនៅក្រៅហ៊ាននៅចិត្តទេព្រោះបងតៃស្វាអំពូភ្លើងខ្លួនជាប់ខ្លួនផ្លែនមិនឡើងងងឹតអូជួយតែនិយាយប្រកែសើណារបៀបសើយើងហ្នឹងប្រអាប់ខ្លួនឯងនេះមកតៃពេលបានមកកត់នាំមកប៊ីមកបូកូមកចាខ្ញុំទិញទិញអីគេទាទាឲ្យម្នាក់មួយអូយបត់ញ៉ាំទាបងប្អូនអ្នកនេះដែលដឹងថាពេចប្រទេសអត់ញ៉ាំទាហ្នឹងជាសាច់មួយដែលតិចប្រទេសអត់ញ៉ាំញ៉ាំគោញ៉ាំសាច់ជ្រូកសាច់ជ្រូកក៏អត់ងាយញ៉ាំដែរយកតិចមែនតើសាច់ជ្រូកខ្ញុំញ៉ាំតែមួយគឺបាយបាយបាក់ថំ ហើយញ៉ាំពោះ អេ តែញ៉ាំមកភ័ក្រ ហេអត់ទេអត់ទេឃើញទេតែពោះនៅជួបម៉ាក់ក្រៅម៉ាក់រត់ចោលហើយទៅកម្មកម្មវិធីក៏ជួបជួបដែរអ្នកស្អប់ខ្ញុំណាអ្នកស្អប់ខ្ញុំស្រួលបួទៅញ៉ាំកាឈូកមែនតែខ្ញុំក៏ចេះស្អប់គេដែរណាកុំគិតខ្ញុំស្រឡាញ់និយាយលេងហ្នឹងបងប្អូនមិនចេះស្អប់ណាគេទេស្អប់គេច្រើនចម្រើនវ័យ ច្រើនវ័យ ម្យ៉ាហ្នឹង ស្អប់គេច្រើនចម្រើនវ័យ អានេះគេតាមចា តាមមែន ចាចា អត់ជាប់មកក វ៉ែអូយគាត់មកមកទៀតនេះវ៉ែអ៊ីស្បងទីម៉ាតោះឡាទេទេទីម៉ាទីម៉ា អត់តែខ្ញុំឆានទៅមុនថាកំភៃ គេមើលថា F4 ខ្ញុំនេះមកកត់ទៀតអត់ សុំសុំបាត់ចម្រៀងខ្ញុំហត់ហើយមើលហត់ជាងខ្ញុំមកពីប៉ូឡែនខ្ញុំសួរ អូយចុកគូតវា agency ម្ដង គាត់ទៅផ្ទះគូ ចាំស្អីឥឡូវចូលធីមខ្ញុំទៀតគេសួររហ F5 សញ្ញាកុំត្រាចូលនឹងពីកៅ ស្អីគេកុំត្រា អូយយប់ហ្នឹងយប់ហ្នឹងអូយបើបើសិនបងអ៊ីបានគាត់នឹងរំភើបមកចឹងណានេះណ ចាទីម៉ាទេមក មែន ចាអាឡូទីម៉ាណាណា មើលទីម៉ាទីម៉ាមើលសុំជួបតិចមើលទីម៉ាទីម៉ាពងឡាយនេះឥឡូវគេសួររហថាជួយប្រហែលសំលេងមកតិចមើលថាអ្នកទាំងអស់គ្នាខ្ញុំមកឲ្យយប់ហ្នឹង អូទៅតាពងផាត់មក បាទបងប្អូនលឺអត់នេះ អឺពងឡាយទៀត ពងឡាយនេះហើយសួររហទីម៉ារហូត ទៅតានេះពងផាត់មកចិត្តហើយហើយ ខេ see you ចាំជីមកនេះមកណា see you អឺអឺហើយម៉ាក់អត់ទេជប់នេះមកជប់នេះមក មកនេះមកមក OK. OK ខំទូ អូយសុំតបងតែប៉ុន្តែប៊ីក៏ចូល live មួយខ្ញុំនេះអឺ OK អ្នកនរគ្នាចូលមើល live ប៊ីអញ្ចឹងម៉ាក់ទៅបិទ live ណា bye bye, love you. បាយបឺ